ទូរទស្សនិកជនមុននឹងសម្រាប់ធ្វើការផ្ដល់ជូនព័ត៌មានជាតិជាបន្តតាមរយៈការបញ្ជាក់របស់រដ្ឋមន្ត្រីក្រសួងទេសចរណ៍បានបញ្ជាក់ថាកម្ពុជានឹងវិលមកកាន់សភាពដើមវិញទៅលើវិស័យទេសចរណ៍ដោយមុនការរីករាលដាលជំងឺ COVID-19 គ្រាដែលប្រមុខរដ្ឋាភិបាលក៏ដូចជាវិស័យឯកជននិងភាគីពាក់ព័ន្ធបានខិតខំរួមគ្នានៅក្នុងការផ្សព្វផ្សាយអំពីវិស័យទេសចរណ៍ក៏ដូចជាសក្តានុពលនិងផលិតផលថ្មីៗរបស់វិស័យទេសចរណ៍ផងដែរក្នុងសន្និសីទសារព័ត៌មានដែលរៀបចំឡើងដោយក្លឹបអ្នកកសិកម្មកម្ពុជាដើម្បីជំរុញការផ្សព្វផ្សាយពីសក្តានុពលទេសចរក្នុងខេត្តសៀមរាបកាលពីចុងសប្តាហ៍នេះឯកឧត្តមរដ្ឋមន្ត្រីក្រសួងទេសចរសុកសុកេនបានបញ្ជាក់ថាក្រសួងទេសចរដែលជាសេនាធិការរបស់រាជរដ្ឋាភិបាលបានដាក់ចេញនូវយុទ្ធសាស្ត្របង្កើន5និងអភិវឌ្ឍ3ដើម្បីជំរុញវិស័យទេសចរកម្ពុជាឆ្ពោះទៅកាន់អនាគតថ្មីដោយឈរលើគោលការណ៍គ្រឹះទេសចរផ្សារភ្ជាប់ទឹកដីនិងធម្មជាតិយុទ្ធសាស្ត្រថ្មីនេះសម្ដៅធ្វើឲ្យកម្ពុជាក្លាយជាគោលដៅទេសចរសកលឈានមុខប្រកបដោយភាពសម្បូរបែបពោពេញដោយកលានុវត្តភាពនិងភាពកក់ក្ដៅក្នុងការរួមចំណែកលើកកម្ពស់កិត្យានុភាពនិងភាពធន់របស់កម្ពុជាយុទ្ធសាស្ត្រចំនួន3ដែលត្រូវបានកំណត់រួមមានភាពគតប្រជែងទេសចរចៃត្រភាពទេសចរនិងបរិយាប័ន្នទេសចរឯកឧត្តមសុកសុកេនបញ្ជាក់ថាលំហូរទេសចរបរទេសដែលនឹងជួយជំរុញកំណើនមកកាន់កម្ពុជាគឺមកពីទីផ្សារប្រទេសចិននិងឥណ្ឌាបន្ថែមលើទេសចរមកពីអឺរ៉ុបអាមេរិកនិងប្រទេសក្នុងតំបន់អាស៊ានដោយសាររដ្ឋាភិបាលបានកំណត់យកឆ្នាំ2024ជាឆ្នាំនៃការផ្លាស់ប្តូររវាងប្រជាជននិងប្រជាជនកម្ពុជាចិននិងឆ្នាំទេសចរកម្ពុជាឥណ្ឌាតាមរយៈការបើកជើងហោះហើរត្រង់ឯកឧត្តមបានថ្លែងថាទីផ្សារចិននិងឥណ្ឌាគឺជាទីផ្សារទេសចរអាទិភាពរបស់ប្រទេសកម្ពុជាហើយដើម្បីទាក់ទាញភ្ញៀវទេសចរឥណ្ឌាចូលមកក្នុងប្រទេសកម្ពុជាបានច្រើនរាជរដ្ឋាភិបាលនឹងបើកជើងហោះហើរត្រង់ពីកម្ពុជាទៅកាន់ក្រុងញូដេលីនៅថ្ងៃទី16ខែមិថុនាខាងមុខនេះការងើបឡើងវិញរបស់ទេសចរអន្តរជាតិគឺមានភាពយឺតជាងការងើបឡើងវិញរបស់ទេសចរក្នុងស្រុកអាហ្នឹងយើងត្រូវទទួលស្គាល់ឥឡូវនេះគឺទេសចរដែលយើងកំពុងតែរំពឹងទុកទៅលើអ្វីដែលជាទីផ្សារទេសចរសំខាន់យើងជជែកច្រើននេះគឺការបង្កើនប្រសិទ្ធភាពទាក់ទាញរបស់កម្ពុជាទាំងសម្រាប់ទេសចរទាំងជាតិនិងអន្តរជាតិប៉ុន្តែអ្វីដែលសំខាន់គឺក្នុងពេលនេះគឺយើងកំពុងតែគិតគូរទៅលើការជំរុញធ្វើយ៉ាងណាឲ្យទេសចរការងើបឡើងវិញនេះយើងនឹងអាចស្រូបយកឲ្យមានភាពប្រក្តីឡើងវិញប៉ុន្តែភាពប្រក្តីក៏យើងត្រូវទទួលស្គាល់ថាវាមិនអាចទាំងស្រុងទេព្រោះយើងកំពុងទៅតែឆ្លងកាត់វិបត្តិប្រភពទេសចររបស់យើងដែលមានការប្រោតសំខាន់ទៅលើទេសចរចិនហើយជប៉ុននេះគឺការឆ្នាំមុននេះគាត់ងើបឡើងទេសចរដែលមានចំនួនធ្វើដំណើរចេញពីប្រទេសនោះមានត្រឹម 40% ទេបាទអញ្ចឹងឧទាហរណ៍ថាប្រទេសចិនមុន2019គាត់ធ្លាប់មាន150លាននាក់ចេញដំណើរធ្វើជាទេសចរក្រៅប្រទេសអញ្ចឹង2023យើងឃើញថាត្រឹម 40% ទេបានចេញដូចគ្នាដែរជប៉ុន 40% ទេបានថាដោយសារតែភាពមិនច្បាស់លាស់របស់ស្ថានភាពអន្តរជាតិនេះហើយនឹងវិបត្តិសេដ្ឋកិច្ចផ្សេងៗគឺត្រឹម 40% បានងើបឡើងវិញប៉ុន្តែក្នុងឆ្នាំ2024នេះអ្វីដែលជាការសិក្សាហើយនឹងសង្កេតរបស់បាទ UN Tourism UNWTO ដែលគេដូរឈ្មោះទៅ UN Tourism បាទគឺវាបានឃើញថាការងើបឡើងវិញអាចឈានទៅដល់ 80% ពីទីផ្សារចិនអញ្ចឹងគឺដប់នៃចំនួនពីឆ្នាំមុនអញ្ចឹងក៏ខ្ញុំសង្ឃឹមដែរថាចំពោះប្រភពភ្ញៀវទេសចរអន្តរជាតិដែលនឹងមកកម្ពុជាវិញនឹងអាចងើបឡើងវិញហើយឆ្នាំនេះជាឆ្នាំដែលយើងសង្ឃឹមថាអត្រានៃកំណើននេះវានឹងងើបឡើងវិញហើយទេសចរនេះដែលមានលក្ខណៈចរិតមកទទួលនៅបទពិសោធន៍ពិសេសៗនៅកម្ពុជាពាក់ព័ន្ធទៅនឹងវប្បធម៌និងបេតិកភណ្ឌនេះនឹងអាចមានឱកាសច្រើនមកទស្សនានៅសៀមរាបក៏ដូចជាខេត្តជុំវិញខេត្តពាក់ព័ន្ធទាំងអស់ផងដែរលោកពុយគាប្រធានក្លឹបអ្នកកសែតគាំទ្រដល់ការជួយជំរុញការផ្សព្វផ្សាយរបស់សារព័ត៌មានជាតិអន្តរជាតិដើម្បីជាការចូលរួមចំណែកផ្សព្វផ្សាយពីសក្តានុពលទេសចររបស់កម្ពុជាទៅកាន់ទីផ្សារពិភពលោកកាលពីថ្ងៃទី15ដល់17ខែមិនិលឆ្នាំ2024ក្លឹបអ្នកកសែតបានរៀបចំដំណើរទស្សនកិច្ចរបស់អ្នកសារព័ត៌មានជាតិនិងអន្តរជាតិប្រមាណជា50នាក់មកពី31ស្ថាប័នទៅកាន់តំបន់សក្តានុពលទេសចរនានាក្នុងខេត្តសៀមរាបដើម្បីជួយផ្សព្វផ្សាយពីទីតាំងរមណីយដ្ឋាននិងផលិតផលទេសចរថ្មីៗឲ្យអ្នកទេសចរក្នុងស្រុកនិងក្រៅស្រុកបានដឹងកាន់តែទូលំទូលាយ